បាទពុកម៉ែបងប្អូនអរគ្នានេះថ្ងៃនេះមាន OCR ដែលគេហៅ EGR EGR របស់ Plus 10ហើយឡាននេះមានបញ្ហាគឺស្ទះខ្លាំងណាឡើងឡើងលេងមានផ្លូវឲ្យខ្យល់ដកដង្ហើមហ្មងនិយាយទៅដីញាប់ហ្មងអញ្ចឹងបងប្អូនកុំទុកបដ ாய் ឲ្យឡានយើងដល់មានបញ្ហាអញ្ចឹងគឺបញ្ហាអញ្ចឹងវាធ្វើទុកម៉ាស៊ីនសិនជន់ថប់ថប់អត់អត់ស្ទុះទេ អញ្ចឹងបើបងប្អូនមានតម្រូវការចង់លាងសម្អាតអីអាចមកកាន់យានដ្ឋានរឿនបានណាអានេះក៏មើលខ្ញុំសម្អាតហើយខ្ញុំនឹងធ្វើវីដេអូតឲ្យបងប្អូនមើលបន្ថែមព្រោះអានេះយើងអត់តាមលាងសម្អាតទេយើងតែតែដោះចេញមកមើលគ្រាន់តែដោះចេញមកពោះមើលអាកតិចកបោវាឡើងធ្លាក់ពេញដីមកឡើងស្ចាញាប់ហ្មងនេះបាទចាំតាមដានវីដេអូពេលដែលលាងសម្អាតហើយបាទអរគុណ។